មានសំណួរកើតឡើងក្នុងសំណេរមកឈ្មោះនេះជា nickname ដែរជាឈ្មោះឈ្មោះថារហស្សនាមឈ្មោះថារឿងក្នុងថ្លើមរឿងក្នុងសួតដឹងឈ្មោះអីមែនទេនេះម្ចាស់សំណួរសួរថាខ្ញុំកណាកំណត់គោលដៅជីវិតយ៉ាងណាឬក៏ចង់បានអ្វីហើយគូណាតែងតែព្យាយាមដោយចិញ្ចឹមចិត្តទុកមិនប្រែពីអ្វីដែលគ្រោងទុកឡើយឧស្សាហ៍ដូចជាការពីតូចគូណាស្រឡាញ់ការសិក្សារហូតមកដល់ពេលនេះគូណាក៏នៅតែរៀនពីនេះពីនោះចង់ដឹងចង់លើចំណេះទូទៅផ្សេងផ្សេងទៀតនឹងនៅតែចង់ឲ្យបំណងដែលគូណាគ្រោងទុកបានសម្រេចតើលក្ខណៈបែបនេះនៅក្នុងធម៌មានះដែរឬទេតើវាជាកាមតណ្ហាដែរឬទេក្នុងភាពជាបុត្តជនណាមិនថាឡើយតែយើងសាមញ្ញធម្មតានឹងទេសូម្បីព្រះបរមពោធិសត្វនោះគណៈពេលដែលតាំងព្យាយាមរហូតដល់ប្រាថ្នាជាពុទ្ធដោយមិនបោះបង់មានពេលខ្លះគិតទីតណ្ហានឹងឯងជាពាក់នឹងការត្រាស់ដឹងនឹងឯងហើយមានមានះនឹងឯងប៉ុន្តែឲ្យយើងអត់មានអ្នកត្មងនោះវាមិនងាយទេធោទាំងឡាយវាកើតពីបច្ច័យក៏ប៉ុន្តែអញ្ចេះអាត្មាឧទាហរណ៍អញ្ចេះថាយើងនៅក្នុងបឹងភក់នៅឡើយហើយយើងអត់ចង់នៅក្នុងបឹងភក់នឹងតទៅទៀតទេយើងត្រូវដើរចេញថាកមិតថាត្រូវតែដើរចេញពីបឹងភក់នឹងដោយមានគោលដៅឃើញកោះណាមួយចឹងណាអានោះត្រូវតែទៅនឹងក្រាន់តែយើងតាំងចិត្តដើរចេញពីកន្លែងហ្នឹងវាឈប់ប្រឡាក់ភក់ហ្មងឯម៉េចថាអត់ទេនៅតែជន់ភក់ដដែលនោះក៏ប៉ុន្តែសំខាន់តែទៅយ៉ាងជន់ភក់ហ្នឹងជន់ឈានទៅណាអញ្ចឹងជន់ភក់ហ្នឹងជន់ឈានទៅណាបើជន់ភក់ដើម្បីសុបាយទេអាហ្នឹងវែងហើយដោយអកុសលទាំងអស់ហ្នឹងអញ្ចឹងបើសិនតែយើងភ្លើតភ្លើនដល់អត់មានគោលដៅទេអាហ្នឹងវាវែងក្នុងសង្សារវដ្តហ្នឹងក៏ប៉ុន្តែបើយើងខមមីតដើម្បីដើរចេញពីដឹងចង់បានអ្វីមួយដែលមានគោលដៅច្បាស់លាស់ហ្នឹងវាភ័យច្រើនគឺតណ្ហាហ្នឹងឯងភ័យច្រើនគឺមានអ្នកហ្នឹងឯងភាពខ្លាំងរបស់បុតជនភ័យច្រើនគឺមានអ្នកហ្នឹងឯងមានអ្នកទិដ្ឋៈហ្នឹងឯងនៅក្នុងអត្ថកថាលោកលើកបញ្ជាក់ទៀតថាក្នុងលោកនេះមនុស្សកំពូលទិដ្ឋៈមានអ្នកជាងគេគ្មានអ្នកណាជាងព្រះបរមពោធិសត្វដែរកំពូលកពូលអតិថិមានគឺអញហ្នឹងហ្មងអញត្រូវទៅជាអ្នកខ្លាំងហ្នឹងអញហ្នឹងហ្មងអញធំណាស់អ្នកដែលអញធំជាងគេគឺពពុរិស័ទខមមីតធ្វើអីធ្វើឲ្យបានធ្វើអីធ្វើឲ្យបានដោយសារមានមានអ្នកហ្នឹងឯងហ្នឹងហើយអញ្ចឹងនៅពេលវាមានអ្នកហ្នឹងមិនជាកុសលណាក៏ប៉ុន្តែវាជាបច្ច័យឲ្យកើតកុសលឃើញទេអញ្ចឹងបាននៅក្នុងធម៌ដែលបច្ច័យអាស្រ័យគ្នាព្រះអង្គត្រាស់ថាអកុសលជាបច្ច័យនៃអកុសលក៏មានណាហើយកុសលជាបច្ច័យឲ្យកើតកុសលក៏មានហើយផ្ទុយគ្នាទៀតថាអកុសលជាបច្ច័យឲ្យកើតកុសលក៏មានដែរក៏ប៉ុន្តែមិនមែនជាសម្បយុត្តបច្ច័យទេវាជាបរិយាតបច្ច័យឧទាហរណ៍ដូចយើងទោមនស្សជាមួយនឹងការលង្ងិតលងងរបស់យើងអញ្ចឹងទៅ
យើងក៏ខំប្រឹងដោយសារយើងតូចចិត្តនិងភាពល្ងង់គណៈតូចចិត្តតូចមិនដោះប៉ុន្តែយើងប្រឹងប្រឹងប្រឹងអាប្រឹងជួនកាលជាមានអ្នកប៉ុន្តែពេលយើងចេះយើងដឹងមានពលិទៅកុសលកើតយើងចេះវិនិច្ឆ័យយើងរកផ្លូវត្រូវឃើញចិត្តនឹងជីវិតនឹងស្រស់ថ្លាដោយសារតែមានការយល់ដឹងប៉ុន្តែការប្រឹងនឹងអកុសលទេអញ្ចឹងបានជានៅក្នុងចំណុចនឹងកុំឲ្យវាពិបាកនឹងបានព្រះអង្គត្រាស់ច្រើនរឿងណាស់ដើម្បីឲ្យយើងធូរក្នុងការប្រព្រឹត្តកិច្ចការងារនឹងដាក់គោលដៅឲ្យត្រូវហើយព្រះអង្គត្រាស់ថាអញ្ចេះនិយាយពីតោមនោសោមនោនិងឧបេខាភាពតោមនោទើសចិត្តតូចចិត្តសោមនោការត្រេកអររីករាយហើយនិងឧបេខាសភាពចិត្តកណ្ដាលហ្នឹងមានពេលខ្លះបើយើងចែកកុសលអកុសលមិនដាច់ទេព្រះអង្គមិនបាច់និយាយមិនបាច់និយាយថាហ្នឹងស្អីនោះគណៈហ្នឹងស្អីនោះកុសលឬអកុសលព្រោះយើងអាចបានរៀនយកឲ្យដឹងឯងប៉ុន្តែព្រះអង្គថាអាការតូចចិត្តណាកើតឡើងហើយធ្វើឲ្យយើងចម្រើនធ្វើឲ្យអាសភាពអាក្រក់របស់យើងនឹងតិចទៅហើយធ្វើឲ្យយើងខ្លាយជាមនុស្សរីចម្រើនផ្នែកសេចក្តីល្អអញ្ចឹងអាតោមនុស្សហ្នឹងអត់អីទេគួរសែបឃើញទេអសប្បាយក៏អញ្ចឹងដែរមិនមែនថាអូឲ្យតែសប្បាយខ្លាយជាទុកអត់ទេកន្លែងខ្លះព្រះអង្គថាអាសោមនុស្សហ្នឹងភាពសោមនុស្សរីករាយហ្នឹងបើសោមនោះណាកើតឡើងហើយណាកាលណាវាកើតឡើងហើយវាជាបច្ច័យដើរទួជាបច្ច័យធ្វើឲ្យយើងតាំងនៅក្នុងសេចក្តីល្អមានពេលខ្លះយើងអយើងចូលនឹងពាក្យសរសើរមែនឧទាហរណ៍ថាដូចថ្មពីក្មេងហ្នឹងនិយាយរួមទៅចូលណាគឺចង់បានពាក្យសរសើរថារៀនប៉ាកែរៀនឆ្លាតនៅពេលដែលគេសរសើរអហ៎ចូលហ្នឹងអចូលជាប់ចិត្តនឹងអាហ្នឹងក៏ប៉ុន្តែធ្វើឲ្យយើងប្រឹងអូប្រឹងអត់ហ៊ានឈប់ឯរៀនធ្វើឲ្យយើងប្រឹងមិនសួរថាអរនឹងស្អីគេអកុសលវាជាលោភៈក៏ប៉ុន្តែវាអាចធ្វើឲ្យយើងរីកចម្រើនណាធ្វើឲ្យយើងរីកចម្រើនធ្វើឲ្យយើងកើតកុសលដោយសារវានឹងទោះបីជាគណៈវាកើតនឹងជាអកុសលដោយពិតក៏ប៉ុន្តែពេលវាកើតឡើងហើយវារលត់ទៅវិញវាជាចលករមួយជំរុញបច្ច័យមួយជំរុញឲ្យសេចក្តីល្អនឹងកើតឡើងសេចក្តីអាក្រក់នឹងកាន់តែតិចទៅចឹងសោមនោះនោះគូសែបមិនបាច់គិតថាវាជាកុសលឬអកុសលឡើយកន្លែងនោះឧបេក្ខាដូចគ្នាឧបេក្ខាណាកើតឡើងហើយភាពសាមញ្ញធម្មតាស្មើការមិនតោមនោះមិនត្រេកអរហ្នឹងវាកើតឡើងហើយជាបច្ច័យឲ្យកុសលចម្រើនហើយនឹងជាបច្ច័យឲ្យអកុសលថយចុះឧបេក្ខាហ្នឹងគូសែបមកគិតថាពុទ្ធដីកាកន្លែងហ្នឹងចាត់ទុកជាចម្លើយរបស់អ្នកសួរហើយនឹងជាកាមកាមទៅជាមាននេះមាននេះទៅក៏ប៉ុន្តែសួរថាយើងផ្ទៀងផ្ទាត់មើលថាតើវាធ្វើឲ្យយើងរីកចម្រើនអត់ធ្វើឲ្យយើងតាំងនៅក្នុងកុសលអត់ at last នៅចុងក្រោយនោះហើយសេចក្តីអាក្រក់របស់យើងនឹងវាតិចអត់តែបើវាកើតឡើងហើយអារបៀបនឹងអាមាននេះនឹងតណ្ហានឹងកើតឡើងហើយវាជំរុញឲ្យយើងធ្លាក់ចុះទៅក្នុងតណ្ហានឹងកាន់តែខ្លាំងអានឹងមិនមែនទេឲ្យយើងគិតអញ្ចឹងវិញมันกลัวสายไปที่บันต่อตัวติดนี่อมจันนะคุณกันนะชงอลคลุนไอ้นะนึกที่ปก
នៅជាឪពុករាល់តែនិយាយគ្នាសូវត្រូវគ្នាទេអានចង់តែអត់នៅក្បែរមួយគឺបារម្ភខ្លាំងអើយតែខលនិយាយជាគាត់ស្មើអានមិនយល់ចឹងមកបើអានតាមហើយចាំជួយកាត់សេចក្តីមើលខ្ញុំករណាឆ្ងល់ខ្លួនឯងណាស់នៅជាឪពុកបែឪពុកឲ្យតាមមើលរាល់តែនិយាយគ្នាសូវត្រូវឲ្យបាត់វងទៅគ្នាទេតែអត់នៅក្បែរមួយគឺបារម្ភខ្លាំងអើយតែបែបឲ្យតែយ៉ាងខលនិយាយជាគាត់បើជាមួយគាត់ដឹងប្រហែលជាចង់និយាយថានៅចិត្តឪពុកហ្នឹងនិយាយមិនត្រូវគ្នាទេបាទហើយអត់នៅក្បែរបារម្ភខ្លាំងអញ្ចឹងសួរមកទៀតទៅរួចរៀបពាក្យទៅអាត្មាចង់លប់អានទៅអីសូរិយុនផានិតនេះមិនដឹងបានន័យថាម៉េចដែរអ្នកលោកបងកូនណាចង់សុំលេងលោកបងមួយលេងអីបើឲ្យសុំលេខទេដាក់ងងសុំលេងសៀស្រ័យព្រោះជួនកាលសេញាប់ពេកទៅមិនបានផលិតក៏ទៅជាអញ្ចឹងទៅមិនជាប្រអាប់អីទេព្រោះតាមនឹងហេងកូនពៅពេលលោកម្ចាស់គ្រូមានពេលទំនេរតើអាចឆ្លើយសំណួរខ្ញុំកណ្ណានៅក្នុង message ដោយអនុគ្រោះបានទេហើយសំណួរមួយទៀតតើភិក្ខុ3អង្គនិងសាមណេរ1អង្គតើអាចហៅថាជាសង្ឃបានទេសំណួរប្រហែលជានៅក្នុង messenger ថ្មវាមិនសូវបានបើកមើលចាំបើកមើលសង្ឃបើជាសង្ឃកម្មបើជាសង្ឃកម្មមិនអាចទេសង្ឃកម្មរាប់ពីភិក្ខុ4អង្គឡើងទៅសង្ឃកម្មគឺពាក់ព័ន្ធនឹងព្រះវិន័យណាជាសង្ឃកម្មធ្វើសង្ឃកម្មនឹងចាប់ពី4អង្គឡើងទៅហៅថាសង្ឃកម្មអាចធ្វើកម្មរបស់សង្ឃបានក៏ប៉ុន្តែសង្ឃដែលជាសង្ឃរតនៈឬក៏ថាសង្ឃទានអីមិនកំណត់ចំនួនទេមួយអង្គក៏ដោយពីរអង្គក៏ដោយរហូតដល់រាប់លានអង្គក៏ដោយអានឹងមិនរាប់ទេហើយសង្ឃរតនៈដូចនៅក្នុងគុណប្រសងអីអញ្ចឹងលោកបើនិយាយពីអរិយសង្ឃទៅទៀតក៏លែងរាប់ទៀតមួយអ្នកក៏ដោយមួយអង្គក៏ដោយឲ្យតែលោកអស់កិលេសក៏ជាសង្ឃរតនៈឃើញទេសង្ឃរតនៈនេះយើងច្រឡំមែនទេណាសំបីទៅសភៅអ្នកប្រាជ្ញយើងពីដើមសរសេររឿងសង្កទាននោះក៏លោកច្រឡំដែរមិនថាយ៉ាងម៉េចទេលោកច្រឡំមិនលោកអត់ចេះទេអាគិតថាលោកច្រឡំគឺលោកថាបើធ្វើសង្កទានមុនលោក4អង្គឃើញទេវាច្រឡំ4អង្គទោះលមុនទៅធ្វើសង្កកម្មមានញត្តិកម្មកឋិនកម្មស្អីស្អីនោះអាហ្នឹងបានគេយក4អង្គឡើងទៅប៉ុន្តែសង្កទានបាច់ទេបើយើងគិតថាចង់ធ្វើសង្កទានដល់4អង្គយើងអ្នកក្រដែលអាចធ្វើតែ1អង្គកើតហ្នឹងល្មិចទៅចុះឃើញទេនឹងមិនថាលោកមិនចេះទេថាលោកច្រឡំកន្លែងនឹងច្រឡំធំហើយហើយច្រឡំវែងមកប្រទេសហ្មងធ្វើឲ្យអាចារ្យគាត់អានសភៅនឹងទៅគាត់ចេះអញ្ចឹងគាត់ចេះសង្កទានធំមុន4អង្គមុន4អង្គ
ឡប់មកប្រទេសឥឡូវដោយសារអ្នកសរសេរសភុមួយនឹងច្រឡំច្រឡំមិនមែនលោកមិនចេះទេបញ្ជាក់មកទៀតតាមថាលោកមិនចេះទេមិនមកពីលោកច្រឡំលោកយល់ដែរថាសង4អង្គប៉ុន្តែសង4អង្គគឺសង្ឃកម្មសង្ឃក្នុងវិន័យសម្រាប់ធ្វើការងាររបស់សង្ឃទេឧទាហរណ៍ដើម្បីសម្រេចច្បាប់អីមួយចឹងគេត្រូវកតិកាក្នុងនឹងត្រូវ4អង្គឡើងទៅដើម្បីសម្រេចការងារសង្ឃទៅមិនមែនរឿងពាក់ព័ន្ធមួយប្រសក់ទេពាក្យថាសង្ឃ4អង្គគឺការងារលោកសុទ្ធអត់ពាក់ព័ន្ធមួយប្រសក់ទេហ្នឹងហើយហើយបើពាក់ព័ន្ធមួយប្រសក់ប្រហែលក៏អាចថាសង្ឃទានបានដែរអត់បញ្ហាអីទេចឹងបានព្រះសម្មាសម្ពុទ្ធកុំឲ្យយើងចេះតែជឿហ្នឹងណាក៏មានសភៅក៏ដោយកពីក៏ដោយត្រូវផ្ទៀងផ្ទាត់ត្រូវរៀនកុំអាងទៅឈ្មោះថាអ្នកប្រាជ្ញបិទក្បាលយើងបាត់លឿងលែងគិតកើតបដ ாய் ចាប់មកសំណួររបស់សុផនសុកកូនណាមានជំងឺធ្ងន់ហើយក្រោយពីវះកាត់រួចកូនណាមានអារម្មណ៍ឆាប់ភ័យខ្លាចចូលចិត្តគិតច្រើនហើយភ័យខ្លាចនៅអ្វីដែលមិនទាន់កើតឡើងតើកូនណាធ្វើដោយមិនដាច់ទើបកុំឲ្យចេះតែគិតចេះតែភ័យអានេះការភ័យនេះវាមកពីប្រព័ន្ធប្រសាទរបស់យើងវាមិនប្រកដីពីព្រោះកាលណាវះកាត់ទៅយើងត្រូវសន្លប់ត្រូវអីចឹងមិនមែនមែនជាភ័យជាលក្ខណៈធម្មជាតិរបស់យើងទេកាលណាធ្លាប់វះកាត់ចឹងទៅវាពិសេសយើងចាក់ថ្នាំសន្លប់ហ៎ប៉ុន្តែវានៅតែតាកតងផ្លូវចិត្តដដែលនៅតែតាកតងផ្លូវចិត្តដដែលនោះការភ័យការខ្លាចដរាបណាតណ្ហានៅមានវាត្រូវតែមានជាធម្មតាអញ្ចឹងយើងត្រូវកំណត់ដឹងព្រំដែននៃការភ័យខ្លាចហើយនឹងមូលហេតុដែលនាំឲ្យភ័យនឹងឲ្យច្បាស់បើមិនអញ្ចឹងទេយើងនៅក្នុងក្រោមឥទ្ធិពលនៃការភ័យនឹងរហូតគ្រប់គ្នាគឺត្រូវតែមានភ័យប៉ុន្តែយើងត្រូវគ្រប់គ្រងការភ័យនឹងដោយការយល់ពីវាឲ្យបានច្បាស់ថ្មលើកជាឧទាហរណ៍ងាយៗចាស់មនុស្សយើងភ័យច្រើនឧទាហរណ៍ដូចខ្លាចខ្មោចអញ្ចឹងខ្លាចខ្មោចខ្លាចខ្មោចមកពីមិនយល់ពីខ្មោចបានជាចេះតែខ្លាចខ្មោចខ្លាចអីក៏ដោយខ្លាចអីមកពីមិនយល់ពីអានោះខ្លាចបែបញញើតរំធត់នោះណាមិនយល់ពីវាតែយើងខ្លាចដល់ណាម្នាក់ចឹងយើងការលឺតែពីជាងហើយខ្លាចណាប៉ុន្តែនៅចិត្តអត់អីផងកាន់តែគៀអត់អីទេអញ្ចឹងចេះតែភ័យខ្លាចនោះតើភ័យខ្លាចរឿងអីតែយើងកំណត់គោលដៅរឿងបានទេថារឿងដែលយើងភ័យច្រាស់ខ្លាំងជាងគេនោះរឿងអីរាល់អារឿងដែលយើងភ័យជាងគេអាភ័យអីច្រើនទៀតវាភ័យទៅប៉ុន្តែស្អីដែលវាជាការភ័យជាងគេនោះណាយើងរកអានឹងឲ្យឃើញហ្នឹងអបចិត្តមួយណាដែលធ្វើឲ្យយើងភ័យខ្លាំងជាងគេរកអានឹងឲ្យឃើញហ្នឹងហើយមូលហេតុអីបានយើងភ័យហ្នឹងតើមូលហេតុមកពីអីមិនអត់ហើយទេវាសិតតែមានអាលើឧទាហរណ៍ដូចអាថ្មធ្លាប់ខ្លាចខ្មោចអញ្ចឹងពីក្មេងខ្លាច
ឲ្យតែនៅស្រុកស្រែជនបទហ្នឹងឲ្យតែមានអ្នកស្លាប់ហ្នឹងហើយនៅតាមជនបទអត់មានប្រគួននរណាម៉ៃអីទេកាលមុនឥឡូវមានហើយមានច្រើនហើយឥឡូវពីមុនអត់ទេតែសារមានព្រៃព្រៃនៅជិតផ្ទះហ្នឹងហើយកូនបាត់ជើងតូចអីហ្នឹងចុះពីលើផ្ទះទៅនោមនៅដីហ្នឹងពេលឡើងមកវិញហ្នឹងមិនដែលហ៊ានឡើងមុខមកមុនទេឡើងគូតមកមុនអញ្ចឹងនៅខ្លាចខ្មោចចាប់ពីក្រោយហើយនៅស្រុកជនបទឲ្យតែមានខ្មោចស្លាប់មានមនុស្សស្លាប់មួយនឹងចាក់មេក្រូសូធោលងលឺម្ពងទឹកខែទឹកអីផងពងលឺលងភូមិពីរភូមិបីអញ្ចឹងលូងឡអញ្ចឹងនោះធ្លាប់ស្រាវអស់ខ្លាចឡើងចិត្តផុតលើនឹងគាត់ថាជើងនោះលោកឲ្យលឿនខ្លាចខ្មោចចាប់ជើងហើយរហូតដល់ទៅបួសទៅខ្លាចទៀតខ្លាចម្ដុំនឹងគេហៅទទួលជែកខ្លាចខ្មោចក្រណថ្ងៃមិនហ៊ានទៅគាត់នឹងលឺស្លឹកពោខ្យល់បក់ច្រាវច្រាវនឹងព្រឺខ្នងហ្មងខ្លាចដល់ពេលរៀនបានប្រហែលឆ្នាំគ្រូបានចាត់ឲ្យទៅបរៀននៅនងអីកាលនៅនឹងនៅកូននេនទៅទៅទៅពេញវិខខហើយទៅបរៀននៅនឹងតែមើលខ្លួនឯងហ្នឹងវាមានអ្នកដែរឃើញមានអ្នកដែរកន្លែងហ្នឹងអញនៅក្មេងហើយសិស្សសិតាមានធំធំជាងអញទៀតមានចាស់ជាងអញក៏មានដែរគិតក្នុងចិត្តចឹងបើចឹងអញបើមិនធ្វើឲ្យរែងរែងខែងរែងតិចទេវាដូចជាមិនសមចឹងទៅនៅសងកត់តូចតូចមួយម្នាក់ពីរអ្នកម្ដងគ្រូម្ដងទៀតម្ដងទៀតណាលោកមិនសូវដែរខ្លាចខ្មោចអីលោកលោកចាស់ទុំជាងថ្មាហើយនឹងថឹងលោកមិនខ្លាចអីទេថ្មានោះវាធ្លាប់ខ្លាចពីមុនហ្នឹងប៉ុន្តែនៅតែក្លាហានដើម្បីបញ្ជាក់ថាខ្លួនឯងហ្នឹងក្រាន់បើប៉ុន្តែមិនទៅនឹងអត់ខ្លាចទេណាខ្លាចអូតែយប់ហ្នឹងអត់ហ៊ានបលត់ភ្លើងទេជុះកត់កត់ហ្នឹងកូនកត់ធ្វើខ្លួនឯងហ្នឹងអឺគៀបស្លឹកដូងនេះយកមកក្រងធ្វើជាអញ្ចឹងទៅហើយយកឫស្សីយកមកវៃធ្វើប្រកង់យកក្បឿងដែលរស់ប្រហៀនយកមកប្រក់ខ្លួនឯងមកទទូងចែកនឹងជាប់ដីហើយនឹងប្រៃខ្មោចដែលធ្លាប់ខ្លាចខ្លាំងនឹងឯងខ្លាចតែយប់ងឹតនឹងគឺថាមិនចង់ឲ្យយប់ខ្លាចអញ្ចឹងនិយាយពីខ្លាចហើយបែរតែមិនស្មានឈប់ខ្លាចគឺឈប់ខ្លាចនៅកន្លែងខ្លាចនឹងត្មងនៅពេលដែលខ្លាចខ្លាំងនឹងថ្មមិនអីការនឹងធោដែលថ្មពិចារណាមែនតើណាពិចារណាគឺអាការៈ32ប្រការខ្លាចខ្មោចហើយនៅជុំវិញនឹងចាស់ចាស់ថាសិតតាខ្មោចឆ្លាប់សម័យពលពួតអីឆ្អឹងនៅជុំវិញនឹងកប់ពីមុនអាភ្នោនឹងទៅមិនឈុះហើយយូរយូរគេយកខ្មោចយកមកកប់នឹងចិត្តនឹងអាយូយូហើយយើងចេះហាងសាបសាបក្នុងចិត្តដល់យកមកកប់ថ្មីទៅខ្លាចទៀតហ៎ចិត្តនឹងប៉ុន្តែរឿងពីរយ៉ាងដែលធ្វើឲ្យអាត្មាលែងខ្លាចទី1គឺគិតពិចារណាអាការៈ32ខាងក្នុងហ្នឹងតាំងពីកេសាសក់លោមេរោមមលហូតសក់រោមកញ្ចក់ស្បែកថ្មិញខ្លាញ់ខ្ទុះឈាមកំពុងពិចារណានឹងនឹកឃើញរូបអាសពខ្មោចសាកសពដែលគេយកមកកប់នឹងដូចតែគ្នាដែរកាលនោះវាស្អុយអានេះវានៅស្រស់ដូចគ្នាដែរអូដូចគ្នាដែរ
អញ្ចឹងអាខ្មោចក្រៅខ្មោចក្នុងដូចគ្នាឃើញទេកាលណាយើងស្វែងយល់ពីវាអត់គិតទេអត់គិតពីវាទេឃើញថាអានេះខ្មោចដែរអានោះក៏ខ្មោចអានេះក៏ខ្មោចហ្នឹងហើយមើលតាំងពីលើដល់ក្រំមានអីខ្ទុះខ្លាញ់ឈាមប្រមាត់សួតថ្លើមហើយយើងក៏យងដូចគ្នាហ្នឹងកាលណាយើងពិចារណាបំបែកធាតអញ្ចឹងទៅហ្នឹងគិតថាអញ្ចឹងគិតថាអញ្ចឹងខ្លាចខ្មោចឯងក៏ខ្មោចអញក៏ខ្មោចកាលណាខ្មោចអញវាមិនតាន់តែលាយឃើញទេឲ្យវាឃើញថាខ្មោចដូចតែគ្នាហើយមួយទៀតនៅពេលដែលព្រឺខ្លាំងមែនទែនស្មូតខ្មោចនឹងម្ដងពីមុនលឺឮស្មូតខ្លាចមែនទែនហើយដល់អញ្ចឹងអាត្មានិយាយរួមទៅចេះស្មូតស្រែកស្មូតពីនឹងមកឲ្យតារឿងស្លឹកពោច្រាវអញ្ចឹងទៅអាត្មាស្មូតរូបាំងទុកខាំងអើយទុកអើយទុកខ្លាំងខ្លាំងពូនប្រមាណពីតូចដល់ធំទុកដល់ខ្លួនខ្សៃហ្នឹងអស្អីអនិច្ចារូបកាយរូបយើងអើយកើតឡើងហើយមិនទៀងទាត់តែងស្លាប់ទៅវិញដោយគិតថាអានឹងធួកធូននឹងពេលសោតទាំងទៅខ្លាចជាបងប្អូនខ្មោចហ្មងលែងអី feel ថាអញ្ចឹង feel ថាសោតពីខ្មោចខ្មោចយល់អញក៏យល់ខ្មោចក៏យល់ធូពីនឹងពិចារណាពីនឹងស្អីដែលយើងខ្លាចដាក់វាឲ្យគៀកខ្លួនយើងអញ្ចឹងអាតំណឹងខ្មោចស្លាប់នេះខ្លាចមួយហើយលើកសោតស្មូតខ្មោចនេះខ្លាចពីអញ្ចឹងនៅពេលហ្នឹងយកអាហ្នឹងមកដាក់ក្នុងខ្លួនមកដល់យកខ្មោចមកដាក់ក្នុងខ្លួនមកដល់អញ្ចឹងនៅពេលដែលយើងពិចារណាឃើញច្បាស់ថាអាខ្មោចក្រៅនៅអាខ្មោចក្នុងដូចតែគ្នាហើយមួយទៀតអាចម្រៀងខ្មោចនោះមិនមែនឲ្យខ្មោចស្ដារខ្មោចវាមិនបានលើតែសម្រាប់អ្នករស់តាដូចគ្នាបន្តិចងាប់ដូចគ្នាហើយខែអ្នកនោះកាន់ទៅមុនប៉ុន្តែវាមិនបាត់សោះហើយពេលហ្នឹងវាមិនតន់យល់អីខ្លាំងទេតន់បានយល់បរមត្ថធម៌អីច្រើនទេអត់ទេប៉ុន្តែនៅពេលវាហៀងអន់ខ្លាចចឹងទៅស្រាប់តែមានបងម្នាក់បងក្លីនៅស្រុកភូមិអាត្មាណាមកជួយលើកខ្សាច់លើកអីពហាដាក់ពហាពេលល្ងាចហ្នឹងទៅវិញប្រពន្ធស្ដីឲ្យមិនខឹងចងកឲ្យគេយកមកកប់នឹងទៀតហ៎អាមនុស្សពុកស្និទ្ធស្នាលគ្នានោះពុកធ្វើការមួយគ្នាពីថ្ងៃហើយដល់ហើយទៅដល់ចងកយកមកដាក់នឹងទៀតហើយអាខ្លាចហ្នឹងមកទៀតអានឹងស្មូតកាន់តែខ្លាំងស្រែកមកយូរទៅវាបាត់ទៅអញ្ចឹងបានឃើញលម្អដល់ព្រះធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែរឲ្យគិតទេមិនដែរឲ្យគិតទេតែយើងគិតកាន់តែខ្លាចគិតកាន់តែខ្លាចតែព្យាយាមដឹងយូរអបញ្ញាញាណរបស់យើងនឹងកាន់តែគិតថាវាជាធម្មតាឃើញទេកាលណាឃើញទៅវាជាធម្មតាលែងសូវខ្លាចរហូតដល់ឃើញច្បាស់លែងខ្លាចបណ្ដោយដោយអភិនថាបច្ចវេកណៈអញ្ចឹងធម៌ដែលមិនឲ្យខ្លាចឥឡូវតាមមេគាប្រពុតធម៌ដែលមិនឲ្យខ្លាចមិនឲ្យព្រួយធ្វើឲ្យយើងទៅជាធម្មតាមាន5ហ្នឹងទី1ហ្នឹងពិចារណារឿយរឿយណាអាត្មាអញគង់តែចាស់ជាធម្មតាមិនមែនចម្លែកទេណាចាស់ជាធម្មតាទាល់តែផ្លូវចិត្តរបស់យើងហ្នឹងយល់ព្រមថាចាស់ហ្នឹងវាធម្មតារបស់ខាន់ហ្នឹងអញ្ចឹងនៅពេលដែលយើង feel ថាវាធម្មតាយើងមានរត់គេចវាដែរយើងមានចង់ជ្រួលច្របល់ទៅធ្វើម៉េចឲ្យក្មេងដែរអត់ទេធម្មតាណាទៅជាធម្មតាទៅប៉ុន្តែពិចារណាតាំងពីពេលណាទៅពិចារណាតាំងពីក្មេងទៅបើមិនអញ្ចឹងទេពេលយើងចាស់ទៅលែងសប្បាយចិត្តទេអស់សប្បាយបាត់តែបើយើងរៀនធម្មតាតាំងពីក្មេងទៅថាចាស់គង់តែមកទេតិចតិចចាស់រាល់ថ្ងៃចាស់រាល់ថ្ងៃចាស់ហើយអាត្មាចាស់មិនអាចគេចបានទេ
ចឹងវាទៅតាមរលូតរបស់វាចឹងតែយើងនៅតែ enjoy life ធម្មតារីករាយនឹងជីវិតក្មេងក៏បានចាស់ក៏បានពីព្រោះវាជាធម្មតារបស់បញ្ញខាននឹងឃើញទេទី2ពិចារណាថាអាត្មាអញគង់តែមានជំងឺដំកាត់ជាធម្មតាទៀតឃើញទេគង់តែមានជំងឺដំកាត់ជាធម្មតាទៀតមិនអាចកន្លងបងឬក៏ជៀសវាងការឈឺថ្កាត់នឹងបានទេឲ្យទៅជាធម្មតាហេតុសួរថាពិចារណាតាំងពីពេលណាពិចារណាតាំងពីយើងជានឹងទៅថាឈឺមិនដឹងរឿងអីមួយវាមកទេតែរូបនេះមិនខានថាមិនអាចថាមិនឈឺទេឈឺរឿងអីបើមិនឈឺរឿងអីក៏ឈឺបាត់ជើងបាត់ដៃអង្គុយចុកសៀតចុកពោះឈឺក្បាលឬក៏វាមានរោគនេះរោគនោះរហូតដល់រោគដែលយើងនឹកស្មានមិនដល់រោគខ្លាំងបំផុតគឺរោគឲ្យយើងស្លាប់នឹងឯងវាគ្មានរឿងអីលើសពីរោគឲ្យយើងងាប់នឹងទេរោគសាហាវបំផុតសម្រាប់យើងគឺរោគដែលធ្វើឲ្យយើងស្លាប់នឹងឯងវាអត់មានលើសអីពីនឹងទេអោះដល់យើងសិក្សាពីភាពធម្មតានៃជីវិតចឹងទៅឈឺក៏យើងព្យាបាលទៅព្យាបាលជាក៏ជាទៅមិនជាក៏ហីទៅឲ្យឃើញថាអាចឈឺនឹងធម្មតាប៉ុន្តែដល់យើងមិនព្រមពិចារណាតាំងពីយើងអត់តន់ឈឺដល់ពេលឈឺមកយើងវាមិនមែនឈឺតែកាយមិនមែនឈឺតែរោគទេវាឈឺចិត្តទៀតហេតុអីខ្ញុំទៅអាយុប៉ុណ្ណឹងខ្ញុំដូចគេអូខ្ញុំខូចអនាគតហើយគេនេះគិតដល់អនាគតភ្លាមអារោគរាល់ថ្ងៃត្រូវថែនឹងអត់គិតទេគិតអនាគតភ្លាមជ្រួលច្បល់ធ្វើឲ្យជ្រួលនេះជ្រួលច្បល់ហ្មងចឹងបានប្រហែលជា20ឆ្នាំមុននៅភ្នំពេញតដឹងប្រពន្ធហើយជិះម៉ូតូដួលទៅបាក់ផ្លូវបាក់ផ្លូវគាត់បាក់ផ្លូវឡើងដើរដួលឡើងដើរដួលស្រែកទៅអូយខ្ញុំខូចអនាគតហើយខ្ញុំខូចអនាគតហើយចូលដល់បាក់ជើងទៅគេផ្ដាច់ពាកវិញគេលែងឲ្យកូនស្រែកថាខ្ញុំខូចអនាគតហើយនេះអត់ខ្វល់មួយព្យាបាលជើងនេះទេទៅស្ដាយអនាគតណោះស៊ីដោយសារអីដោយសារអត់ធ្លាប់ពិចារណាឲ្យវាទៅជាធម្មតាគ្រោះថ្នាក់ទាំងឡាយវើវាអត់ខើចអញ្ចឹងនៅពេលដែលចិត្តនេះដែលអប់រំដោយបញ្ញាឃើញសភាពធម្មតានៃជីវិតនឹងហើយភាពភ័យខ្លាចនោះក៏វាមិនមកគ្រប់សង្កត់យ៉ាងនេះពីព្រោះវាធម្មតាទាំងអស់របស់ជីវិតនឹងប៉ុន្តែយើងចិត្តភ័យចិត្តខ្លាចពីព្រោះដោយសារមិនឃើញថាវាជាធម្មតាផ្លែកចេះផ្លែកចុះហ៊ីហ៊ូពេញនឹងឯងភញាក់ប្រៀបប្រព្រឹត្តឲ្យតាជាសពអីមិនស្រួលទៅរកគេមើលអញ្ចេះចុះឃើញទេដល់ចឹងទៅវាអត់ឃើញធម្មតាដល់អត់ឃើញធម្មតាឲ្យតាស្អីគ្រាន់តាមេឃពណ៌នេះពណ៌នោះធ្លាក់ស្អីណាដៃតម្រៃមកចិញ្ចក់អញ្ចេះចុះឲ្យតាឃើញប្រព្រឹត្តប្រព្រឹត្តរហូតដល់ចឹងអាក្នុងយើងនោះវាប្រព្រឹត្តប្រព្រឹត្តតាម environment ខាងក្រៅធ្វើឲ្យខាងក្នុងនោះពិបាករហូតអូខ្ញុំជាសពអញ្ចេះតិចមិនទៅតិចមិនទៅឃើញទេអត់មានចំហទេអត់មានចំហអញ្ចឹងបានពី3ថ្ងៃមុនមានដុកទ័រម្នាក់នាំគ្រួសារគាត់មកពីស្រុកខ្មែរគាត់មានកូនមករៀននេះប្រហែលកំពុងស្ដាប់ដែរគាត់ថាស្ដាប់តាម YouTube តាម Facebook នឹងហើយប្ដីគាត់ដុកទ័រហើយប្រពន្ធឈឺអូឈឺពីមុនដឹកប្រពន្ធទៅម៉ួយនេះទៅម៉ួយនោះឲ្យទៅលើប៉ាកែនេះប៉ាកែនោះទៅហើយហើយគាត់មិនទៅជឿអីទេគាត់អ្នកវិទ្យាសាស្ត្រគាត់អ្នកពេទ្យនោះប៉ុន្តែជាប្ដីគេហើយបើមិនដឹកប្រពន្ធទៅវាមិនកើតហើយប្អូនរបស់ប្រពន្ធនឹងស្ដាប់អាមុនហើយក៏នាំគាត់នឹងឲ្យស្ដាប់ដែរស្ដាប់ YouTube គាត់ជ្រះថ្លាលើគាត់ឈប់ទៅមើលអីអស់ហ្នឹងគ្រូណាអួតចេញពីប្រហោងភ្នំមកក៏គាត់ឈប់មើលដែរហើយប្តីគាត់ក៏សប្បាយចិត្តដែរគាត់លែងរវល់នឹងដឹកប្រពន្ធទៅទៀត
ឥឡូវធ្វើការងារណាឃើញភាពខុសប្លែកគ្នាយ៉ាងម៉េចពីមុនមិនក៏ចេះតែភ្ញាក់ផ្អើលខ្លាចទៅអញ្ចឹងទៅអញ្ចឹងព្រោះខ្លាចចំពោះអ្វីដែលមិនគួរខ្លាចរឿងជីវិតរបស់យើងសិតតែជារឿងគួរចម្រើនគួរកំណត់ដឹងឈឺចឹងដែរមួយទៀតព្រះអង្គឲ្យពិចារណាថាម៉េចមរណៈធម្មមហេមរណៈអនតីតោអាត្មាអញគង់តែស្លាប់ទេណ៎ណាក៏ដឹងដែរមែនទេយើងទាំងអស់គ្នាណ៎ណាក៏ដឹងពាក្យហ្នឹងមិនបាច់ព្រះថាទេប៉ុន្តែសួរថាការដឹងរបស់យើងដឹងដោយសតិបញ្ញាអត់ការដឹងរបស់យើងមិនមែនដឹងដោយសតិបញ្ញាទេដឹងដោយសេចក្តីប្រមាទខុសគ្នាដូចថាអញគង់តែចាស់ទេណ៎ណាមិនដឹងពាក្យហ្នឹងណ៎ណាមិនដឹងមិនបាច់អ្នកទេសនាមិនបាច់ពពុតមកត្រាស់ទេពាក្យចឹងចឹងគេដឹងពេញភពលោកតែមិនតាន់ងាប់វាចាស់ហើយប៉ុន្តែការដឹងរបស់យើងនឹងម៉េចដឹងរបស់យើងដោយសេចក្តីស្រវឹងវៃស្រវឹងវៃហៅថាវិយមតោអាការដឹងថាអាត្មាអញគង់តាចាស់នោះមិនដឹងដោយសតិបញ្ញាទេគឺដឹងដោយសេចក្តីវងវែងដឹងសេចក្តីដោយសេចក្តីស្រវឹងខ្ញុំក្មេងខ្ញុំមិនតាន់នេះឃើញទេខ្ញុំក្មេងខ្ញុំមិនតាន់អីវែងទេក្មេងនោះមិនងាប់អីឃើញទេមើលប្រព្រឹត្តប្រភ្នែកទេជិះម៉ូតូបុកភឹងងាប់បាត់មានស្អីយកក្មេងទៅទុកជាប់ហ៎មិនជាប់ទេប៉ិនទៅសួរថាពេលដែលយើងគិតថាដឹងតែចាស់នឹងយើងដែរគិតថាយើងងាយស្លាប់ហ៎ងាយទេយើងដឹងដោយសេចក្តីស្រវឹងដែលពពុតឲ្យយើងដឹងឲ្យដឹងដោយបញ្ញាខុសគ្នាចឹងខុសគ្នាតិចប៉ុណ្ណឹងដឹងតែឈឺនឹងចឹងដែរយើងដឹងថាឈឺធម្មតាទេមានរូបមានរោគណ៎ណាក៏ចេះនិយាយដែរមានរូបមានរោគមានរូបមានរោគប៉ុន្តែការដឹងរបស់យើងដែលមិនពិចារណាដោយបញ្ញានឹងដឹងដោយសេចក្តីស្រវឹងស្រវឹងថាម៉េចខ្ញុំមិនតាន់អីទេណាខ្ញុំជាខ្ញុំមិនចេះឈឺអីទេខ្ញុំឃើញទេអានឹងហៅថាអារោគ្យមតោអារោគ្យមតោស្រវឹងការមិនមានរូបស្រវឹងនឹងកម្លាំងស្រវឹងនឹងសុខភាពសុខភាពល្អហើយក៏ប៉ុន្តែមិនមែនល្អសម្រាប់ឲ្យយើងស្រវឹងទេប៉ុន្តែភិកច្រើនយើងស្រវឹងមកអត់តាន់ឈឺគឺចឹងហ្មងយកសុខភាពទៅធ្វើបាបយកសុខភាពទៅវាយគេយកសុខភាពទៅធ្វើអំពើអាក្រក់យកសុខភាពទៅចូល KTV ចោលប្រពន្ធចោលកូនគេដោយសារតែមានអសុខភាពហ្នឹងយកសុខភាពទៅផឹកស្រាយកសុខភាពទៅជក់បរិយទៅជក់ថ្នាំញៀនដោយសារអីឃើញសង្វឹងហ្នឹងយល់ទេខ្ញុំអីគង់ឈឺក៏ឈឺប៉ុន្តែដឹងរបស់យើងដឹងមិនខ្មាច់ឆ្លើយវិញបន្តិចនេះគាត់ជារឿងវាយើងទាំងអស់គ្នាដឹងដោយសេចក្តីសង្វឹងហើយដូចទៅប្លន់គេបើមនុស្សឈឺដេកកតែលទៅប្លន់មិនកើតប៉ិនដល់យើងមានសុខភាពមានយកអានឹងយកទៅពិចារណាធម៌ឬក៏ទៅធ្វើសេចក្តីល្អណាយកទៅធ្វើអាក្រក់ទៅដើរចូលបារទៅដើរលេងស្រីផឹកស្រាពេញក្នុងឯងអានោះមកពីអីថាមកពីមានសុខភាពនោះហ្នឹងហើយឃើញទេតើការដឹងរបស់យើងថាមានរូបមានរោគហ្នឹងដឹងដោយបញ្ញាទេអត់ទេដឹងដោយសេចក្តីប្រមាទដោយសេចក្តីធ្វេសប្រហែសអញ្ចឹងដែលព្រះអង្គថាអាត្មាអញគង់តែឈឺជាធម្មតានោះណាមិនមែនឲ្យដឹងពាក្យទេឲ្យដឹងថាចុះអាមិនតាន់ឈឺនឹងធ្វើអីបើឈឺនឹងគេចមិនបានអញ្ចឹងមិនតាន់ឈឺនឹងធ្វើអីនោះតែជាគោលដៅទី1ឲ្យយើងប្រើប្រាស់ជីវិតឬក៏សុខភាពនឹងឲ្យបានប្រយោជន៍ទី2ឲ្យយើង ready for everything ឲ្យយើងត្រៀមខ្លួនរួចរាល់សម្រាប់ស្អីដែលវាមកដល់ឈឺនោះហ្នឹងហើយគឺ unexpected យើងនឹងជួបរឿងដែលយើងគិតស្មានមិនដល់ជ
ីវិតយើងនឹងជួនកាលត្រូវបែកភ្នែកជួនកាលត្រូវបាក់ដៃជួនកាលត្រូវបាក់ជើងមានណាគិតមុនឃើញទេហ្នឹងហើយប៉ុន្តែបើពិចារណារឿយរឿយវានៅក្នុងអនិច្ចំទុក្ខំអនត្តាដែលបញ្ញាវាកើតវាទទួលព្រមបើវាដាច់ដៃដាច់ហើយអត់មានឈឺចិត្តទេតែបើសិនមិនធ្លាប់ពិចារណាដាច់ដៃហើយវាមិនមែនតែដាច់តែដៃទេវាឈឺចិត្តទៀតឈឺចិត្តនោះខ្លាំងជាងអាឈឺដៃនឹងទៀតអអាត្មាអញគង់តែស្លាប់ជាធម្មតាអញ្ចឹងរឿងធំមែនតែនរបស់សត្វលោកយើងរឿងស្លាប់នឹងហើយហើយជប់បើបុគ្គលនឹងពិចារណារហូតដល់ឃើញអាស្លាប់នឹងធម្មតាមានភ័យភ័យអីទៀតបើណាស់តែភ័យដោយសារអត់ពិចារណារឿងនឹងឯងឥឡូវយើងមើលប្រធានបទនៃការភ័យមានប៉ុន្មានភ័យខ្លាចចាស់ភ័យខ្លាចឈឺភ័យខ្លាចស្លាប់ធំអស់ប៉ុណ្ណឹងអបើមិនពាក់ព័ន្ធនឹងជីវិតទេពាក់ព័ន្ធនឹងរបស់ការរស់ខ្លួនឧទាហរណ៍ដូចកន្លែងពិចារណាមួយទៀតអាការបែកបាក់គ្នាប្រត់ប្រាស់ឆេះផ្ទះបាត់សម្បត្តិអីទាំងអស់ហ្នឹងវាចូលក្នុងអាកន្លែងមួយទៀតថាសัพពេហេមេបយេហេនេនេភេវវិរិយភេវណាឲ្យពិចារណាថាអាត្មាអញគង់តែប្រត់ប្រាស់និរិះចារបស់ជាទីស្រឡាញ់បើរបស់នឹងមិនបាត់អញក៏បាត់ចោលអានោះវត្ថុភ្លេចវត្ថុចោលលួចវត្ថុភ្លើងឆេះវត្ថុទឹកលិចឬក៏អញទៅឯណាទៅឯណីវិញដៃភ្លេចចឹងទៅធម្មតាទៀតឃើញទេធម្មតាទៀតទោះបីយើងខំអូសកុំឲ្យវាធម្មតាវានៅតែធម្មតាដែលយើង develop our wisdom our understanding ដែលយើងចម្រើននៅបញ្ញាញាណរបស់យើងដើម្បីឲ្យឃើញថាធម្មតាហ្នឹងមិនមែនរឿងហ្នឹងមិនធម្មតាទេរឿងហ្នឹងវាធម្មតាហើយតែការប្រកាន់របស់យើងនេះការប្រកាន់ការចាប់របស់យើងនេះយើងមិនចង់ឲ្យអញ្ចឹងយើងមិនចង់ឲ្យអញ្ចឹងយើងចិត្តតែចង់កែប្រែសេចក្តីពិតដល់ចឹងទៅវាត្រូវឈឺវាត្រូវបើកបន្តពិតរបស់ហ្នឹងអញ្ចឹងហ្នឹងរបស់ហ្នឹងអញ្ចឹងហ្នឹងឥឡូវយើងមើលប្រវត្តិសាស្ត្រខ្មែរមើលមានអីបាត់ហ្នឹងមានអីបាត់ហ្នឹងមានអីបាត់ហ្នឹងសម័យអង្គរតើណាអស់ហើយប្តីពុន100ឆ្នាំមុនជួបគ្នាតើណាអស់ហើយឃើញទេធម្មតាមានអីបាត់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 ជួបអីបាត់ធម្មតាតែចិត្តដែលជាប់ដោយការប្រកាន់ប៉ុណ្ណោះដែលមិនចង់ឲ្យបែកអ្នកដល់យើងដើរប្រច្រាស់ជាមួយធម្មជាតិយើងកើតទុក្ខតែបើបញ្ញានឹងដើរតន់ណាតាមចង្វាក់ធម្មជាតិតន់ណាបែកដូចយើងឃើញក្អមបែកចឹងអញរបស់ត្រូវបែកឥឡូវបែកតវាមិនបានណាបើមិនចឹងទិញអាថ្មីមកទៀតមិនមានទុកកើតទុកអីចាំបែកគឺធម្មតាបើយើងទៅយំអុកគូតជាមួយណាបែកនឹងមានបានធ្វើការអីអត់ហ្នឹងឥឡូវភ័យអីទៀតភ័យចាស់ភ័យឈឺភ័យនឹងស្លាប់ភ័យនឹងបាត់បង់ស្អីមួយបាត់តំណែងបាត់ថាបាត់អីក៏ដោយបាត់លុយបាត់មុខរបរបាត់ការងារបាត់កិត្តិយសឲ្យតែបាត់ពាក់ប៉ុណ្្នឹងបាត់ចូលនៅអាទី4ហ្នឹងបាត់អីខ្លះហើយអាអីខ្លះដែលយើងថាវាសំខាន់ណាស់ហ្នឹងវាធម្មតាទេអាហ្នឹងធម្មតាពីព្រោះពីមុនយើងមានវាណាកើតមកមានវាហ្នឹងណាកើតមកដំបូងមានដឹងពីណាម៉ែពីណាអ៊ូណាអានឹងមកសម្គាល់ក្រោយនឹងមកជួបក្រោយនឹងហើយទៅនៅប្រទេសណាជួបរបស់ប្រទេសនឹងទៀតចេញវានឹងវាបែកពីអាហ្នឹងទៅជួបវាណាទៀតធម្មតាឃើញកាលណាចង្វាក់លបឿនបញ្ញាវាដើរតន់ចង្វាក់ធម្មជាតិវានឹងសប្បាយរីករាយនឹងរស់នៅក្នុងជីវិតនឹងបែបនឹង enjoy the present moment life យើងអាចរីករាយជាមួយនឹងជីវិតបច្ចុប្បន្នរហូតនឹងអតីតកាលអូខេទៅបាត់អនាគតកាលអត់តមកចឹងពាក្យដុកទ័រនៅស៊ីដនីគាត់ថាអី the past is a history the future is a mystery
អតីតកាលគឺជាប្រវត្តិសាស្ត្រអនាគតកាលគឺជារឿងអាចកំបាំងដែលយើងមិនអាចដឹងក៏ប៉ុន្តែស្អីដែលប្រកាសគឺបច្ចុប្បន្នហ្នឹងអឺនៅពេលដែលយើងយល់អានឹងហើយអាចពិចារណាមួយទៀតថាធម្មតាទៀតនោះដើម្បីតម្រង់ទិដ្ឋិតម្រង់ទិដ្ឋិបងថាកម្មតិយាតោកម្មយោនិកម្មបន្ទុកម្មបដិសរណោយ៉ាងកម្មង្កិសាមិកល្យាណង្វាបបកង្វាតសតិយតោវិសាមិនឹងអំពើរបស់អញហ្នឹងគឺអញជាអ្នកទទួលខុសត្រូវធ្វើនៅអំពើណាល្អក្តីអាក្រក់ក្តីខ្លួនឯងហ្នឹងជាអ្នកទទួលនៅមរតកនៃអំពើនឹងធម្មតាទៀតដល់ធម្មតាទៅលើអំពើកម្មចឹងទៅវាលែងភ្ញាក់ផ្អើលជាមួយពីណាម្ដោះកម្មឲ្យយើងបាត់ឃើញទេហើយសួរថាដែលយើងចេះទៅរកគេស្រោចទឹកដែលយើងចេះទៅរកគេរំដោះគ្រោះឲ្យតើបញ្ញារបស់យើងនឹងលោតតន់ចង្វាក់ធម្មជាតិនៃកម្មនឹងនៅចេះថាដែរធ្វើល្អបានល្អប៉ិនគ្មានទេឲ្យតែរៀបពិធីមួយថាធ្វើបុណ្យផ្ដាច់កម្មពីអត់យល់អានឹងទេក្រែងថាធ្វើល្អឬអាក្រក់ខ្លួនឯងជាអ្នកទទួលហើយមិនក៏ទៅឲ្យលោកទទួលជំនួសឃើញវាខុសគ្នានេះអញ្ចឹងមានន័យថាយើងអត់តាមចង្វាក់ធម្មជាតិនឹងតនេះអញ្ចឹងត្រូវតែភ័យខ្លាចត្រូវតែរលោកស្រោចទឹកឲ្យត្រូវតែលោលោកធ្វើនេះឲ្យធ្វើនោះឲ្យយើងចោលអាចំណុចចុងក្រោយនឹងបាត់អញ្ចឹងអស់រឿងភ័យប៉ុណ្ណឹងបោះសត្វលោកយើងទី1ភ័យខ្លាចចាស់ទី2ភ័យខ្លាចឈឺទី3ភ័យខ្លាចស្លាប់ទី4ភ័យខ្លាចបាត់បង់ស្អីម្យ៉ាងណាហើយចុងក្រោយភ័យខ្លាចខ្លួនឯងរងកម្មមិនចេះរងកម្មមិនចោះធ្វើមិនចេះខ្លាចវាទទួលទុកមិនចេះអញ្ចឹងហើយដល់ល្មែនតែនវាធម្មតារបស់កម្មវាត្រូវតែ responsible អញ្ចឹងធម្មតាទៀតមានកម្មហើយត្រូវធ្លាក់នរកធ្លាក់ធម្មតាទៀតឃើញទេវាធម្មតាទៀតមានបាបកម្មត្រូវធ្លាក់ប្រែតធ្លាក់ធម្មតាទៀតមានបុណ្យទៅឋានសួគ៌ក៏ទៅធម្មតាទៀតវាអត់មានស្អីក្រៅពីចង្វាក់នៃធម្មជាតិកម្មផលវាវិលអញ្ចឹងឃើញទេយើងវាអត់មានជាអ្នកចាត់ចែងនៅក្នុងនឹងទេធម្មតាទាំងអស់អញ្ចឹងវាអស់ភ័យហើយឲ្យតែបញ្ញាយល់អានឹងអញ្ចឹងអ្នកទាំងឡាយទាំងអាត្មាទាំងនារីណាកន្លែងហ្នឹងមិនមែនមិនចេះទេមិនមែនមិនចេះថាទេប៉ុន្តែការចេះរបស់យើងចេះរបៀបម៉េចចេះពាក្យចេះចាំថាតាមឬក៏បញ្ញារបស់យើងហ្នឹងវាបានទទួលថាអានឹងវាអញ្ចឹងមែនចំណុចសំខាន់គឺការពិចារណាបើកបញ្ញាយើងឲ្យកើតនៅពេលដែលបញ្ញាកើតឈប់កែប្រែធម្មជាតិធម្មតានឹងគឺអភិវឌ្ឍបញ្ញារហូតទៅដល់ឃើញថាអឺធម្មតាមែនតាឃើញណាដល់អឺធម្មតាមែនតាមានជ្រុលច្បល់អីទៀតមានជ្រុលបាល់អីទៀតឧទាហរណ៍ថាឥឡូវគេកំឡាយើងនៅផ្លូវមួយហ្នឹងខែភ្លឺយើងអត់មានពិលមានអីទេគ្រាន់តែភ្លឺស្រាងស្រាងមកឃើញអារឹសឈើហ្នឹងវាវិញវ៉ាន់អញ្ចឹងគេថាពោះទេកុំទៅមួយទៀតគេថាអឺពោះស្អីគល់ឈើសោះហ្នឹងឬឈើសោះហ្នឹងវាដោះលៀនចេញមកអញ្ចឹងភ្នែកយើងមិនច្បាស់យើងជួលច្បល់តាមគេអញ្ចឹងសំខាន់ដើម្បីឲ្យយើងច្បាស់ខ្លួនឯងមិនអាចខ្ចីភ្នែកគេដឹងបានទេគឺធ្វើម៉េចឲ្យយើងឃើញច្បាស់ដោយខ្លួនយើងអញ្ចឹងចុចពិលមើលមើលឲ្យច្បាស់ដល់យើងឃើញថាអូគល់ឈើដល់ធម្មតាទេធម្មតាទោះបីឃើញថាជាពោះក៏យើងអស់ការសង្ស័យដែរយើងត្រូវមានតបមានអីទាត់វាចេញដែរតែបើសិនយើងមិនព្រមធ្វើយ៉ាងណាឲ្យយើងឃើញច្បាស់ដោយភ្នែកខ្លួនយើងទេមួយជីវិតនឹងយើងនៅតែសង្ស័យអាគុលដល់គាត់មួយហ្នឹងដំណើរជីវិតរបស់យើងដូចគ្នា
ដើម្បីឃើញច្បាស់នូវភាពធម្មតានៃជីវិតនេះអ្នកទាំងឡាយមិនអាចខ្ចីបញ្ញានឹងមនាម្នាក់ដឹងជំនួសបានទេនឹងហើយដែលធម៌ទាំងឡាយព្រះសម្មាសម្ពុទ្ធត្រាស់ថាសន្តិតិកោជាធម៌គឺអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណគឺថាញ្ញាណពិចារណាខ្លួនឯងគ្មានណាប្រាប់ទេអ្នកនាំផ្លូវដំបូងគ្រាន់តែជាអ្នកបង្ហាញផែនទីទេប៉ុន្តែដើមមែនទែនគឺខ្លួនឯងច្បាស់ដោយខ្លួនឯងយូរបន្តិចហើយជាស្រ័យប៉ុន្តែនិយាយទៅអាត្មាជ្រះថ្លាកន្លែងហ្នឹងដោយសារយើងវាមិនដឹងទៅហ្នឹងបានចេះតែជ្រួលច្របល់ហ្នឹងឯង